ថ្ងៃនេះយើងបន្តមេរៀនប៉ារ៉ាបូលបាទអញ្ចឹងថ្ងៃនេះយើងនិយាយពីប៉ារ៉ាបូលដែលបាទប៉ារ៉ាបូលរបស់យើងគេប្រាប់ពាក្យថាប៉ារ៉ាបូលមានបន្ទាត់ប្រាប់ទិសស្របនឹង x y ព្រីមអូ y ឬក៏បាទប៉ារ៉ាបូលមានបាទអាចឆ្លោះដេកអញ្ចឹងការពីថ្ងៃមុនយើងនិយាយប៉ារ៉ាបូលមានអាចឆ្លោះឈោតើប៉ារ៉ាបូលមានអាចឆ្លោះដេកមានសមីការស្តង់ដារបៀបមួយបាទប៉ារ៉ាបូលមានអាចឆ្លោះដេកនេះជាទម្រង់សមីការស្តង់ដារទូទៅរបស់វាគឺ y ដកកាលើជាការ៉េស្មើ 4p កថា x ដក5ការពីសមីការប៉ារ៉ាបូលដែលមានអាចឆ្លោះបើយើងជាអាចឆ្លោះឈោយើងមាន x ដក5លើជាការ៉េស្មើ 4p កថា y ដកកាតែអានេះគឺអាចឆ្លោះអាចឆ្លោះ d អញ្ចឹង y វិញម្ដង y ដកកាលើជាការ៉េស្មើនឹង 4p កថានឹង x ដក5ហើយកម្ពស់មិនបានផ្លាស់ប្ដូរទេគឺនៅតែ5កាដដែលចំណែកកំណុំលើកនេះគឺត្រូវបានផ្លាស់ប្ដូរកំណុំ s របស់យើងគឺ5បូកឲ្យ p នៅផ្នែកបាទណានៅផ្នែក x វិញម្ដងបាទអញ្ចឹងការ៉េនៅលើបាទ y ការ៉េឬក៏យើងហៅការ៉េនៅលើកាគឺផ្នែកការបស់យើងទេគឺប្រែប្រួលផ្នែកអាប់ស៊ីសចំនួន p ឯកតានៅកំណុំហើយនឹងបន្ទាត់ប្រាប់ទិសរបស់យើងគឺមាន x របស់យើងស្មើជាមួយនឹងបាទ5ដល់ p ហើយនឹងអាចឆ្លោះគឺ y ការ៉េស្មើនឹងកាបាទអញ្ចឹងរៀងទូទៅរបស់ប៉ារ៉ាបូលដែលមានបាទអាចឆ្លោះ d ឬក៏បន្ទាត់ប្រាប់ទិសស្របនឹង y ការ៉េគឺមាន2រៀងនេះមានន័យថាប៉ារ៉ាបូលបែរមកផ្នែកខាងនេះឬក៏ប៉ារ៉ាបូលបែរមកផ្នែកខាងនេះបន្ទាត់ដែលកាត់កំពូលហើយនឹងកំណុំរបស់យើងគឺហៅថាអាចឆ្លោះហើយនឹងបន្ទាត់របស់យើងដែលនៅពីក្រោយកំពូលរបស់យើងយើងហៅថាបន្ទាត់ប្រាប់ទិសមិនថារូបរបស់យើងបែរទៅខាងណាទេបន្ទាត់មួយនេះគឺអាចឆ្លោះអាចឆ្លោះរបស់យើងគឺពុះរូបប៉ារ៉ាបូលរបស់យើងជា2ចំណែកស្មើគ្នាហើយជាមួយនឹងបន្ទាត់ប្រាប់ទិសគឺនៅពីក្រោយកំពូលរបស់ប៉ារ៉ាបូលណាអញ្ចឹងបាទនេះជារូបមន្តបាត់សមីការស្តង់ដារប៉ារ៉ាបូលមានអាចឆ្លោះឈោបាទអញ្ចឹងយើងនិយាយពីឧទាហរណ៍ទី1របស់បងប្អូនគ្នានិយាយពីបាទនេះសមីការស្តង់ដាររបស់ប៉ារ៉ាបូលហើយសមីការស្តង់ដារប៉ារ៉ាបូលរបស់យើងនេះគឺបាទគេឲ្យយើងរកសមីការស្តង់ដារបើសិនជាសមីការទូទៅគឺនេះ a y ការ៉េការ៉េ + b y ការ៉េ + c x + d មានន័យថាសមីការទូទៅអាចបំលែងឲ្យចូលជាសមីការស្តង់ដារ y ការ៉េ + ការលើកជាការ៉េស្មើ 4p + x + 5ណាអញ្ចឹងដូចកន្លែងនេះអញ្ចឹងសរសេរសមីការស្តង់ដារប៉ារ៉ាបូលដោយយើងស្គាល់កំពូលនិងកំណុំសមត្ថកម្មទី1ដែលយើងស្គាល់កំពូលនិងកំណុំរបស់យើងនេះយើងនឹងធ្វើការសរសេរសមីការស្តង់ដារអញ្ចឹងពេលដែលយើងសរសេរសមីការស្តង់ដារយើងមើលថាតើពេលដែលប្រាប់កំពូលនិងកំណុំមកយើងត្រូវប្រើសមីការស្តង់ដារមួយណាដោយសារសមីការស្តង់ដាររបស់យើងគឺមានរហូតដល់2ណាសមីការស្តង់ដារយើងមាន x ដក5លើកជាការ៉េស្មើនឹង 4p កតានឹង y ការ៉េដកកាហើយនឹងមួយទៀតគឺមាន y ការ៉េដកកាលើកជាការ៉េស្មើនឹង 4p កតា x ដក5យើងចង់ដឹងថាយើងប្រើសមីការស្តង់ដារខាងលើនេះឬក៏ខាងក្រោមនេះយើងមើលទៅលើសមត្ថកម្មពេលដែល square wave នឹង s យើងមើលថាតើយើងមានអីគេទេបាទណាអញ្ចឹងសមីការស្តង់ដារទី1នេះគឺផ្នែកបាទ x ជាអ្នកទេអានេះគឺមាន y ការ៉េជាអ្នកទេអញ្ចឹងដូចរបស់យើងអញ្ចឹងយើងមាន v មាន s ពេលដែលមាន v មាន s យើងមានមើលថាតើមានអីគេទេនេះអូខេអាមុខគឺ x អាក្រោយគឺ y ការ៉េ x y ការ៉េអញ្ចឹង x យើងប្រែប្រួល y ការ៉េរបស់យើងនេះគឺ t បើ y ការ៉េ t អញ្ចឹងសមីការស្តង់ដារប្រកាសជា y ការ៉េដកកាលើកជាការ៉េហើយអញ្ចឹងយើងមានសមីការស្តង់ដារអូខេយើងមានរូបមន្តដែលយើងត្រូវការប្រើគឺy ការ៉េដកកាលើកជាការ៉េស្មើឲ្យ 4p កតានឹង x ដកឲ្យ5អញ្ចឹងយើងដឹងថាយើងប្រើសមីការស្តង់ដារមួយនេះហើយបើដឹងថាប្រើសមីការស្តង់ដារមួយនេះយើងជាយមរហ5
ហើយនឹងការរបស់យើងយកមកជួសហើយនឹងពេលដើម្បីរហ័សការបានគឺយើងប្រើសមត្ថកម្មរបស់យើងដោយយើងស្គាល់វេបាទ1ហើយនឹង2តែរូបមន្តវេរបស់យើងគឺបាទហាស់ហើយនឹងការអូខេអញ្ចឹងបើហាស់ហើយនឹងការយើងទាញមកហាស់យើងស្មើ1ហើយការយើងគឺស្មើឲ្យ2អូខេអញ្ចឹងយើងឃើញហាស់ឃើញការហើយពេលឃើញហាស់ឃើញការហើយបាទយើងត្រូវរកពេមួយទៀតរកពេតាមរយៈសមត្ថកម្មទី2គឺកំណុំ S របស់យើងនេះគឺស្មើ2ហើយនឹង2តែរូបមន្ត S របស់យើងគឺបាទហាស់បូកឲ្យពេគុណនឹងការអញ្ចឹងយើងចាប់ផ្ដើមផ្ទឹមនេះហាស់បូកពេគឺនៅខាងមុខអញ្ចឹងយកឲ្យហាស់បូកពេស្មើនឹង2ហើយនឹងការនេះយើងទាញថាស្មើ2ម្ដងទៀតក៏បានមិនបាច់ទាញក៏បានដែរអញ្ចឹងនេះយើងធ្វើការរោពេដើម្បីរោពេយើងជួសតម្លៃហាស់ហាស់របស់យើងនេះយើងទាញពីខាងលើគឺស្មើនឹង1យើងជួស1ចូល1បូកនឹងពេស្មើនឹង2អញ្ចឹងយើងទាញរោពេរបស់យើងមកស្មើឲ្យ2អានេះបូក1បោះមកទៅជាដក1អញ្ចឹងយើងស៊ីសងពេឃើញឃើញ1ឃើញហាស់ឃើញពេរបស់យើងអស់ហើយយើងចាប់ផ្ដើមយកទៅជួសបាទណានាំឲ្យសមីការយើងគឺ y ការ៉េដកកាលើជាការ៉េស្មើនឹង 4p កតា x ដកហាស់ជួសជួសចូលមកបងនេះទៅជា y ការ៉េដកឲ្យកាកាយើងគឺមាន1 sorry កាយើងគឺ2អញ្ចឹងដកឲ្យ2លើជាការ៉េស្មើនឹង4ពេរយើងរកឃើញ1គេគុណនឹង1កតានឹង x ដកឲ្យហាស់ហាស់យើងគឺរកឃើញ1ដែរអញ្ចឹងយើងជួស1ចូលរបស់យើងចានេះយើងទៅជា x sorry y ការ៉េដកឲ្យកាលើជាការ៉េស្មើនឹង4កតានឹង x ដកឲ្យ1អញ្ចឹងអានេះឯងយើងហៅថាសមីការស្តង់សមីការស្តង់ដាអូខេពេលដែលបានសមីការស្តង់ដារបស់ប៉ារ៉ាបូលហើយដើម្បីធ្វើការសង់រូបប៉ារ៉ាបូលរបស់យើងបានអូខេសង់រូបប៉ារ៉ាបូលយើងយកសមីការស្តង់ដានេះទៅប្រើអូខេយើងយកសមីការស្តង់ដាទៅប្រើដោយយើងមាន y ការ៉េដកនឹងបាទកាយើងលេខ2 sorry កន្លែងនេះយើងជួសចូលហើយ y ការ៉េដក2លើកជាការ៉េស្មើនឹង4កតានឹង x ដកឲ្យ1លើកមុនយើងសិក្សាតម្លៃបាទណា y ការ៉េយើងទៅស្មើប្រហែលតែលើកនេះយើងសិក្សា x អានេះជាប់ការ៉េម្ដងដែរមាន y ការ៉េនេះជាប់ការ៉េអញ្ចឹងកន្លែងនេះ x អញ្ចឹងសិក្សា x x នេះយកមកស៊ីសងជាមួយនឹងលេខ1ប្រហែលបាទណាដែលអាចស៊ីសងមួយលេខ1ហើយគុណនឹងមេគុណខាងមុខឲ្យវាคล้ายទៅជាការ៉េប្រកបអញ្ចឹងរបស់យើងបានដើម្បីខ្លាយជាការ៉េប្រកាសមាន2ការ៉េ3ការ៉េ4ការ៉េ5ការ៉េ6ការ៉េហោហាមកអញ្ចឹងអានេះយើងឃើញតានេះលេខ4ការ៉េប្រកាសស្រេចហើយអញ្ចឹង4សេ2ការ៉េដើម្បីកុំឲ្យប្រែប្រួលយើងត្រូវធ្វើអាក្នុងវងកញ្ចក់នេះ4គុណជាមួយនឹងលេខដែលមិនប្រែប្រួលគឺលេខ1អញ្ចឹងក្នុងវងកញ្ចក់នេះតើ x ស៊ីសងជាមួយនឹងលេខ1នេះប្រមាណបានអាចចេញលេខ1របស់យើងបានអញ្ចឹងយើងប្រកាសជាយក x ស្មើនឹងលេខ2ហើយដែលថា2ដក1អាចចេញ1បានអញ្ចឹងយើងយកទៅជួសនាំឲ្យ y ការ៉េដកនឹង2លើកជាការ៉េស្មើនឹង4កតានឹង2ដកឲ្យ1ធ្វើម៉េចឲ្យចេញវិជ្ជមានណាបើសិនជារបស់យើងអាមុខនេះលេខ2អាក្នុងវងកញ្ចក់មកថា x ដកនឹង1អញ្ចឹងតើអា2នេះអត់ទាន់ការ៉េទេអញ្ចឹង2គុណនឹងប្រមាណនៅខ្លាយទៅជាការ៉េប្រកបឬគុណនឹង2អញ្ចឹងក្នុងវងកញ្ចក់នេះប្រកបជាសិក្សា x របស់យើងដើម្បីឲ្យចេញ2គឺ x ប្រកបជា3ហើយ3ដក1សា2អញ្ចឹងតើ2គុណនឹង2បាន4តែដោយសារអានេះលេខ4ស្រាច់អញ្ចឹងវាខ្លាយទៅជាការ៉េប្រកបហើយអញ្ចឹងនេះទៅជា y ការ៉េដកនឹង2លើកជាការ៉េស្មើនឹង4 2ដក1គឺនៅសល់1ចានេះយើងទៅជា y ការ៉េដកនឹង2បំបត្តិការ៉េពីអង្គខាងឆ្វេងចោលយើងទៅជាបំពាក់ឬអង្គមកខាងទៀតគឺបូកដក4អញ្ចឹងយើងបាទទទួលបានចម្លើយរបស់យើងដែលនៅសល់របស់យើងគឺបំបត្តិការ៉េហើយយើងនៅសល់ y ការ៉េដកនឹង2អានេះបំបត្តិឬការ៉េចោលអញ្ចឹងយើងសល់ y ការ៉េដក2ស្មើនឹងបូកដកឲ្យ2ដែលថា4បញ្ចេញពីរេមកបាន2អញ្ចឹងយើងនៅសល់
e ការ៉េត12ចម្លើយមាន2ផ្នែកវិជ្ជមាន1ហើយនឹង e ការ៉េត12ស្មើនឹងអវិជ្ជមាន1ទាញរក e ការ៉េតមកអានេះ2អានេះដក2បោះមកខាងទៀតគឺបូក2អញ្ចឹងស្មើឲ្យ4 e ការ៉េតនេះស្មើឲ្យដក2អានេះដក2បោះមកទៅជាបូក2អញ្ចឹងស្មើឲ្យ0អញ្ចឹងលោកនេះយកទៅសរសេរចម្លើយគេបានសរសេរ x មុន x ដែលយើងសិក្សាគឺ x ស្មើជាមួយនឹងលេខ2អញ្ចឹងសរសេរ x មក x ស្មើ2ហើយចម្លើយ e ការ៉េតយើងរកឃើញប្រមាណខ្លះe ក្រិចយើងរកឃើញ4អញ្ចឹងមានន័យថា4ហើយនឹងមកគូទៀត x2 ដដែលតែ e ក្រិច0នេះពេលដែលយើងសិក្សា x2 2រកឃើញ e ក្រិចមាន4ហើយនឹង0នេះយើងយកមកជួសពេលដែលយើងបានប៉ុណ្្នឹងហើយយើងចាប់ផ្ដើមទៅដល់ការសង់រូបរបស់ប៉ារ៉ាបូលរបៀបនៃការសង់រូបប៉ារ៉ាបូលដូចខ្ញុំបានបញ្ជាក់តោះនេះដំបូងឡើយគឺយើងធ្វើការគូអៈរបស់យើងសិនយើងគូអៈរបស់យើងមកពេលដែលយើងគូអៈហើយយើងធ្វើការកំណត់ឯកតាឲ្យស្មើគ្នាមក1 2 3 4 1 2 3 4ផ្នែកអាប់ស៊ីសនឹងអល់ទនេណាគឺបើមកឯកតាមកសង់ទីម៉ាត់គឺមួយឯកតាមកសង់ទីម៉ាត់ដូចគ្នាទាំងអស់អូខេអញ្ចឹងនៅលើអៈរបស់យើងនៅលើអៈរបស់យើងពេលដែលសង់រូបអ្វីដែលតើអស់គ្នាសង់មុនគេគឺជាកំពូលរបស់ប៉ារ៉ាបូលកំពូលប៉ារ៉ាបូលគឺប្រធានគេឲ្យមកស្រេច v គឺ x1 y2 យកតដៅមកតើអស់គ្នាគាត់តែនេះ x1បាទ e ការ៉េត2កន្លែងនេះអូខេអញ្ចឹងយើងសង់របស់យើងបន្លាយរបស់យើងមក x1 y ការ៉េត2 sorry 2នៅលើណាអញ្ចឹង1 2បន្លាយរបស់យើងមក x1 y ការ៉េត2អូខេបានកន្លែងនេះគឺ v យើងសង់ v ហើយយើងអត់សង់កំណុំក៏បានសង់ចំណុចដែលប៉ារ៉ាបូលកាត់គឺសង់អា2នេះចូលអញ្ចឹងយើងអាចសង់រូបបានដោយលឿនដោយយកតែកំពូលហើយនឹងចំណុច2នេះយកមកសង់x2 y ការ៉េត4 x2 នេះ x2 y ការ៉េត4អញ្ចឹង1 2 3 4កន្លែងនេះបន្លាយរកកន្លែងនេះវាជួបមក x2 y ការ៉េត4នេះ x2 y ការ៉េត4អញ្ចឹងបានមកចំណុចទៀតកន្លែងនេះហើយនឹងមួយទៀតគឺ x2 y ការ៉េត0អញ្ចឹង x2 កន្លែងនេះនិងកន្លែងនេះ2ចំណុចនឹងយើងអាចធ្វើការគូសប៉ារ៉ាបូលបានដោយលឿនគ្រាន់តែយកប៉ារ៉ាបូលរបស់យើងដាក់ឲ្យចំកន្លែងកំពូលរបស់យើងតែកាត់2ចំណុចដែលយើងមាននឹងឯងគេដាក់ឲ្យចំកន្លែងកំពូលហើយមកកាត់ចំណុចរបស់យើងដែលវាកាត់របស់យើងដែលយើងបានដែរខាងឆ្វេងមួយគេកថាប៉ារ៉ាបូលដកមកវិញកាត់របស់យើងទៅវិញមកចេញពីវេរ៉ាដាកាត់ចំណុចមកខាងទៀតរបស់យើងអូខេអញ្ចឹងយើងអាចគូសរបស់យើងបានហើយគេអានេះនេះអញ្ចឹងយើងឃើញប៉ារ៉ាបូលរបស់យើងនេះគឺជាប៉ារ៉ាបូលរបស់យើងដែលមានវេស្មើជាមួយនឹងបាទ1 2ហើយនឹងកំណុំរបស់យើងស្មើប៉ុណ្្នឹងបើយើងចង់ដៅកំណុំចូលកំណុំដឹងនៅក្នុងកំពូលហើយនេះមែនប្រែប្រួលមកឯកតាអីកន្លែងនេះគឺជាកំណុំរបស់ប៉ារ៉ាបូលបើយើងចង់រកអាក់ឆ្លោះអាក់ឆ្លោះរបស់យើងគឺបន្ទាត់នេះបន្ទាត់ដែលពុះប៉ារ៉ាបូលរបស់យើងជា2ចំណែកអាក់ឆ្លោះរបស់យើងគឺ x ស្មើ half នេះគឺអាក់ឆ្លោះ x ស្មើ half half យើងគឺsorry y ការ៉េតស្មើនឹង k អញ្ចឹងគឺស្មើនឹង2ហើយបើបន្ទាត់ប្រាប់ទិសយើងចង់បើសិនតែយើងមានបន្ទាត់ប្រាប់ទិសយើងរកបន្ទាត់ប្រាប់ទិស y ការ៉េតគឺ sorry x ស្មើឲ្យ half ដក5ដក p អញ្ចឹងបាទ5យើងមាន2 5យើងមាន1ហើយ p យើងគឺបាទមាន1ដែរអញ្ចឹង1ដក1 0អញ្ចឹងអាចឆ្លោះរបស់យើងគឺបន្ទាត់ដែរ x ស្មើ0នេះ x ស្មើ0គឺនៅលើអ ordinate របស់យើងទាំងម្ដងគឺ x ស្មើនឹង0សូរីបន្ទាត់ប្រាប់ទិសអានេះអាចឆ្លោះណា